ជារឿងសាមញ្ញបំផុតក៏ប៉ុន្តែបើមានកំហុសទាំងនេះតែបន្តិចនេះគឺជាការបរាជ័យដ៏ធំនៅក្នុងការទិញដីធ្លីប្រធានបទតាក់ទងនឹងការវិនិយោគអចលនទ្រព្យមួយនេះខ្ញុំនឹងលើកឡើងអំពីការបរាជ័យឬក៏កំហុសនៅក្នុងការវិនិយោគដីធ្លីការទិញដីធ្លីជាពិសេសសម្រាប់អ្នកដែលគាត់វិនិយោគជាលើកដំបូងនៅក្នុងវិស័យមួយនេះសម្រាប់បងប្អូនដែលគាត់មានបទពិសោធន៍គាត់ប្រកាសជាដឹងថាកំហុសទាំងអស់នេះវាគឺជារឿងមួយដែលត្រូវប្រយ័ត្នមែនតើជាពិសេសនៅក្នុងការវិនិយោគដំបូងដែលយើងអត់ដែលមានបទពិសោធន៍ឬក៏ធ្លាប់វិនិយោគពីមុនមកអញ្ចឹងហើយការវិនិយោគដំបូងមិនថាយើងវិនិយោគទៅលើផ្ទះដីអីទេវាតែងតែមានកំហុសតិចតួចក៏ប៉ុន្តែនៅភាគច្រើនការទិញផ្ទះគឺអត់សូវសម្បូរទេដោយសារតែមានគម្រោងច្បាស់លាស់ក៏ដូចជាការទិញរបស់ពួកគាត់នឹងគឺមានភាពទទួលស្គាល់តាមផ្នែកច្បាប់នឹងការដំណើរការទៅតាមផ្នែកច្បាប់នឹងត្រឹមត្រូវជាងការទិញដីក៏ប៉ុន្តែការទិញដីគឺជាការវិនិយោគមួយដ៏ពេញនិយមពីព្រោះថាដីគឺមានតម្លៃមួយដែលយើងអាចទិញលក់ស្រួលយើងអាចវិនិយោគត្រឡប់ទៅស្រួលហើយទទួលផលចំណេញនឹងលឿនជាងការវិនិយោគលើប្រភេទអចលនទ្រព្យដទៃអញ្ចឹងហើយការវិនិយោគនេះគឺបានទាញបងប្អូនឲ្យគាត់វិនិយោគដំបូងនោះគឺច្រើនខ្លាំងមែនតែនក៏ប៉ុន្តែទន្ទឹមនឹងការវិនិយោគច្រើនការពូកញ្ជ្រោលច្រើននៅក្នុងនោះក៏វាមានកំហុសមួយចំនួនដែលកើតឡើងដែរហើយការកើតឡើងនឹងវាធ្វើឲ្យពួកគាត់នឹងអត់អាចទទួលយកបានឬអាចនិយាយបានថាទឹកភ្នែកនៅក្នុងការវិនិយោគដីធ្លីដូច្នេះទី1គឺមានកំហុសចង់ចំណេញលឿនពេកទៅលើការវិនិយោគដីធ្លីឬក៏ទិញដីធ្លីការវិនិយោគដំបូងយើងក៏ចង់ចំណេញដែរពីណាក៏ចង់ចំណេញដែរខ្ញុំជឿថាអញ្ចឹងយើងចង់ចំណេញលឿននេះគឺជាបញ្ហាទី1បញ្ហាទី2អ្នកដែលគាត់លក់ឲ្យយើងនឹងក៏គាត់លឿនដូចគ្នាដែរមានអារម្មណ៍ថាគាត់បខំតែម្ដងគាត់ចង់លក់ដីនេះឲ្យឆាប់ចេញដូចគ្នាអញ្ចឹងហើយចង់ចំណេញលឿនពេកគឺវាធ្វើឲ្យយើងលងខ្លួនជួនកាលយើងទិញដីដែលលឿនពេកវាអត់មានព័ត៌មានច្បាស់លាស់ណាមួយនោះទេហើយដីខ្លះវាអត់ស្របច្បាប់ទេខ្លះជាប់នៅធនាគារដីខ្លះជាប់នឹងទំនាស់អញ្ចឹងទៅហើយអ្នកដែលគាត់លក់នឹងដូចដែលខ្ញុំបានលើកឡើងគាត់អត់មានវិជ្ជាជីវៈអញ្ចឹងគាត់អត់បានបង្ហាញយើងច្បាស់លាស់ទេយើងទិញហើយវាអាចនឹងមានបញ្ហានៅពេលក្រោយឬក៏ជាទូទៅបងប្អូនយើងតែងតែនិយាយតគ្នាថាទិញដីបានបញ្ហាអញ្ចឹងយើងទិញដីបានបញ្ហានេះវាពិបាកមែនតើនៅពេលដែលយើងអត់បានសិក្សាច្បាស់លាស់វាអត់មានព័ត៌មានគ្រប់ជ្រុងជ្រោយឬក៏អត់ត្រូវតាមផ្នែកច្បាប់យើងត្រូវតែដោះស្រាយឡើងផ្នែកច្បាប់មកតង់ពីតង់អញ្ចឹងទៅវាខាតពេលវេលាយើងមែនតើហើយខាតថវិកាដូចគ្នាអញ្ចឹងហើយមុននឹងយើងចង់ចំណេញលឿននោះក៏ត្រូវតែសិក្សាពីប្រវត្តិដីស្ថានភាពដីតើដីនោះស្របច្បាប់មែនទេដែរឬទេនេះគឺជាចំណុចសំខាន់ហើយទានីយើងត្រូវតែប្រកាសចិត្តថាអតិញទៅវាអត់មានបញ្ហានៅពេលក្រោយវាមានចំណុចច្រើនទៀតនៅក្នុងបញ្ហាមួយនេះអញ្ចឹងហើយយើងត្រូវតែសិក្សាឲ្យបានច្បាស់លាស់ដើម្បីឲ្យច្បាស់ថាតិញទៅវាអត់មានហានិភ័យជាទូទៅការវិនិយោគដីធ្លីដូចដែលខ្ញុំលើកឡើងពីណាក៏ចង់ចំណេញដែរក៏ប៉ុន្តែយើងគុំរំពឹងថាយើងអាចចំណេញក្នុងរយៈពេលខ្លីពេកយើងទិញថ្ងៃហ្នឹងមួយទឹកក្រោយមួយខែក្រោយយើងចង់លក់ចេញអញ្ចឹងអាហ្នឹងវាពពុះសពូខ្លាំងពេកវាក៏ពិបាកទៅតាមនឹងដែរយើងសុខចិត្តវិនិយោគក្នុងរយៈពេលវែង3ទៅ5ឆ្នាំទៅ10ឆ្នាំមុខវានឹងអាចទទួលផលចំណេញលឿននៅពេលដែលយើងទិញដីស្របច្បាប់ទៅទុកយូរវាប្រកាសជាឡើងខ្ញុំជឿជាក់ថាអញ្ចឹងទី2គឺកំហុសពួកគាត់ទិញដីទុកចំណេញនោះគាត់ជឿលើទីផ្សារខ្លាំងពេកបញ្ហាទីផ្សារនេះវានៅតែមានជាយូរហើយឥឡូវក៏នៅតែមានដែរគាត់បំផុសទីផ្សារគាត់បំបុកទីផ្សារវាធ្វើឲ្យទីផ្សារដីធ្លីនឹងហើមអញ្ចឹងគាត់អ្នកលក់ពីណាក៏ដូចពីណាដែរមិនថាលក់អីគេប្រកាសជានិយាយចំណុចល្អល្អហើយគឺវាអត់ខុសឯកន្លែងនេះក៏ប៉ុន្តែជួនកាលគាត់លើកឡើងនឹងរឿងខ្លះវាអាចទៅរួចហើយយើងមើលទៅវាស្ទឹងតែមិនជឿថាវាអាចកើតឡើងយ៉ាងទៅអញ្ចឹងហើយយើងអ្នកទិញយើងត្រូវមើលដែរថាតើគាត់និយាយហ្នឹងវាអាចទៅរួចអត់ហើយមានព័ត៌មានណាមួយដែលគាត់បង្ហាញយើងថាអូអាហ្នឹងវាអាចនឹងកើតឡើងមែនឧទាហរណ៍ដីធ្លីពាក្យច្រើនគេបំផុសរឿងគម្រោងនៅចិត្តដីដែលគាត់លក់អញ្ចឹងណាអញ្ចឹងមុននឹងគាត់បំផុសហ្នឹងយើងមើលដែរយើងទៅរកព័ត៌មានច្បាស់ការតាមប្រភពសារព័ត៌មានណាមួយអូគេនឹងសង់មែនអត់គេនឹងធ្វើមែនអត់នៅក្នុងឆ្នាំណានៅក្នុងខែណាអញ្ចឹងទៅហើយយើងចាប់ប្រយ័ត្នមែនតើការទិញដីនៅតាមគម្រោងនេះយើងត្រូវប្រកាសថាគម្រោងរដ្ឋគាត់សិក្សាច្បាស់លាស់គាត់អាចបំផុសព័ត៌មានថ្ងៃហ្នឹងស្អែកឡើងគាត់សាងសង់ឯងឬក៏មួយឆ្នាំក្រោយគាត់អាចនឹងសាងសង់ឯងវាត្រូវការរយៈពេលយូរមែនតើការសាងសង់អីក៏ដោយតាក់ទងជាមួយនឹងគម្រោងមិនថារោងចក្រក៏ដោយស្ពានក៏ដោយផ្លូវក៏ដោយឬក៏គម្រោងដទៃទៀតដែលវាជាអតិពលខ្លាំងដល់ដីធ្លីគឺគេត្រូវសិក្សាច្បាស់លាស់មែនតើហើយបើតាក់ទងជាមួយគម្រោងរដ្ឋទៀតសោតគឺត្រូវរកប្រភពទុនសិក្សាប្លង់អីវាច្រើនអញ្ចឹងបើយើងជឿតាមតគេពេកក៏វាអត់កើតដែរវាធ្វើឲ្យយើងនឹងអត់ទទួលផលចំណេញពីដីនោះឯងពីព្រោះថាទីផ្សារបំផុសពេកវាឡើងតែមួយផ្លែទេដូចដែលខ្ញុំបានលើកឡើងអញ្ចឹងវាពពុះសប៊ូវា
ទីផ្សារឡើងខ្លាំងដីឡើងខ្លាំងខ្លាំងតាមមួយផ្លែតហ្នឹងបន្ទាប់មកគឺវាលែងមានប្រពុះវាលែងឡើងហើយអញ្ចឹងអ្នកដែលខាតគឺយើងទី3គឺអត់សិក្សាច្បាស់លាស់ការអត់សិក្សាច្បាស់លាស់នេះគឺអត់សំដៅទៅគ្រាន់តែសិក្សាទៅលើដីគឺកត្តាសំខាន់បំផុតគឺអត់បានសិក្សាលើខ្លួនឯងហ្នឹងហ្មងអត់សិក្សាលើខ្លួនឯងហ្មងយើងអត់ទិញដីហ្នឹងតែយើងមានកោបំណងអីកោបំណងទុកសង់ផ្ទះកោបំណងទុកសម្រាប់លក់រយៈពេលខ្លីឬក៏រយៈពេលវែងអញ្ចឹងការទិញដីរយៈពេលខ្លីរយៈពេលវែងនេះគឺវាត្រូវទៅហូបដីណាដែលវាសមស្របទៅនឹងតម្រូវការយើងដែរមិនមែនយើងទៅទិញដីមួយដែរវានៅឆ្ងាយហើយយើងសង្ឃឹមថាវាលក់បានរយៈពេលខ្លីភាគរយដែលវាអាចទៅរួចហ្នឹងគឺវាតិចតួចមែនតើអញ្ចឹងហើយសិក្សាពីខ្លួនឯងឲ្យច្បាស់ទិញដីហ្នឹងដើម្បីអីអតិថិជនរបស់អ្នកទាំងអស់គ្នាណាគេហើយបើសិនជាចង់ទិញយកទៅអភិវឌ្ឍអ្វីសមនឹងអ្វីដែលនៅជុំវិញដីហ្នឹងសេដ្ឋកិច្ចនៅជុំតំបន់ជុំវិញតំបន់ហ្នឹងឯងអញ្ចឹងហើយសិក្សាពីខ្លួនឯងឲ្យច្បាស់ថាទិញដីដើម្បីអីហើយសិក្សាពីដីដូចគ្នាមិនមែនយើងចេះតែទិញទេយើងមើលដែរទម្រង់ដីទំហំទីតាំងដីនិងលក្ខខណ្ឌច្បាប់ហ្នឹងមិនដែរតែវាស័ក្តិសមទៅនឹងតម្រូវការផ្ទាល់ខ្លួនអត់អញ្ចឹងហើយទាំងអស់នេះវាស៊ីសងគ្នាទៅលើខ្លួនឯងមួយទៅលើភាពឆ្លាតវៃមួយហើយវាអាចមានភាពតិចតួចមែនតែនដែរគេហៅថាសំណាងទៅលើការវិនិយោគដីធ្លីធ្លាប់មានដែរខ្ញុំធ្លាប់ឃើញដែរដែលគាត់សំណាងដោយសារការវិនិយោគដីធ្លីក៏ប៉ុន្តែវាមាននៅតិចតួចជាងដែលយើងមានភាពច្បាស់លាស់និងប្រកបវិជ្ជានៅលើខ្លួនឯងវាអាចមានចំណុចបន្ថែមទៀតក្រៅពីការសិក្សាការមើលទៅលើខ្លួនឯងនេះបើសិនជាយើងនៅតែអត់ច្បាស់ទៅរកអ្នកជំនាញឲ្យគាត់ជួយមើលឬក៏អ្នកស្គាល់គ្នាចិត្តដិតឲ្យគាត់ជួយពិភាក្សាមើលតើយើងគួរទិញដីមកប្លង់នឹងអត់ជាពិសេសគឺមេភូមិមេឃុំឬក៏ច្បាយស្រុកចឹងទៅដែលយើងហៅថាអ្នកតាម្ចាស់ស្រុកគាត់បានដឹងច្បាស់ពីប្រវត្តិដីនឹងតើដីនឹងតើវាស្របច្បាប់អត់ធ្លាប់មានទំនាស់អត់ឬក៏មិនដែរហើយបងប្អូនធ្លាប់មានកំហុសលើការវិនិយោគដីធ្លីបែបណាដែរអាចចែករំលែកនៅក្នុង comment ឬក៏អាចតាក់ទងមកខ្ញុំផ្ទាល់អរគុណទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះយើងជួបគ្នាវីដេអូក្រោយៗទៀតតាក់ទងនឹងការវិនិយោគអចលនទ្រព្យ